ជាបរតប្រមាណ 1,500 នាក់នៅទូទាំងខេត្តព្រះវិហារបាននាំគ្នាចូលរួមរំលឹកខួបលើកទី7ថ្ងៃ7កក្កដាដែលជាថ្ងៃដាក់ប្រាសាទព្រះវិហាររបស់ខ្មែរចូលជាបេតិកភណ្ឌពិភពលោកពិធីរំលឹកខួបលើកទី7ថ្ងៃដាក់ប្រាសាទព្រះវិហារខ្មែរទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនោះត្រូវបានរៀបចំធ្វើឡើងនៅថ្ងៃ7កក្កដា2015នេះនៅប្រាសាទព្រះវិហារក្រោមវត្តមាននាយឧត្តមសេនីយ៍មាសសុភាតំណាងរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីឯកឧត្តមកឹមសេដារ៉ាប្រធានអាជ្ញាធរជាតិប្រាសាទព្រះវិហារឯកឧត្តមអ៊ំរាអភិបាលខេត្តព្រះវិហារនិងមានការចូលរួមពីតំណាងរាស្ត្រខេត្តព្រះវិហារផងនោះទៀតប្រធានអាជ្ញាធរព្រះវិហារឯកឧត្តមកឹមសេដារ៉ាមានប្រសាសន៍អំពីសកម្មភាពថែរក្សាបេតិកភណ្ឌពិភពលោកមួយនេះបន្ទាប់ពីបានដាក់បញ្ចូលជាសម្បត្តិមនុស្សជាតិពិភពលោកអស់រយៈពេល7ឆ្នាំកន្លងមកហើយនោះលោកថាអ្វីដែលមានការចាប់អារម្មណ៍គឺគណៈដែលប្រាសាទព្រះវិហារត្រូវបានដាក់ចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7ខែកក្កដា2008កន្លងទៅនោះធ្វើឲ្យប្រទេសថៃដែលជាប្រទេសនៅភូមិផលរបងជាមួយមានចិត្តក្តៅក្រហាយមិនចង់ឲ្យប្រាសាទព្រះវិហារដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកនោះទេក្នុងទង្វើបែបនេះធ្វើឲ្យប្រទេសទាំងពីរកម្ពុជាថៃមានអរិភាពជាមួយគ្នារហូតបង្កចំនួននៅតាមព្រំដែនជាបន្តបន្ទាប់និងមានការផ្ទុះអាវុធមួយប្រាវដាក់គ្នាទៀតផងលោកបន្តថាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរជាការពិតណាស់ប្រាសាទព្រះវិហារមិនត្រឹមតែជាទីកន្លែងសក្ការៈបូជាដ៏ពិសិដ្ឋនោះទេក៏ប៉ុន្តែមានភាពលេចធ្លោក្នុងតម្លៃជាសកលគ្មានគូប្រៀបបំពីសិល្បៈនិងស្ថាបត្យកម្មរបស់បុព្វបុរសខ្មែរនាសម័យមហានគរអាយដាមមានប្រសាសន៍ទៀតថាទោះជាមានការតវ៉ាពីសំណាក់ភាគីថៃយ៉ាងណាក៏ដោយក៏គណៈកម្មាធិការបេតិកភណ្ឌពិភពលោកបានសម្រេចចាត់ដាក់ប្រាសាទព្រះវិហារចូលជាបេតិកភណ្ឌពិភពលោកក្រោមការគ្រប់គ្រងរបស់អន្តរជាតិដែលប្រាសាទនេះស្ថិតនៅលើអធិបតេយ្យភាពរបស់កម្ពុជាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារអាយដាមអ៊ំរាមានប្រសាសន៍ថាថ្ងៃនេះជាទិវាប្រវត្តិសាស្ត្ររបស់កម្ពុជាដែលមានអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបទាំងក្នុងនិងក្រៅប្រទេសចូលរួមអបអរសាទរដើម្បីរំលឹកខួបគម្រប់7ឆ្នាំថ្ងៃដាក់ប្រាសាទព្រះវិហារជាទីសក្ការៈរបស់កម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកតាមគំនិតដោយផ្ដើមសម្ដេចតេជោសែននាយករដ្ឋមន្ត្រីអគ្គមេបញ្ជាការរងនាយកយុទ្ធពលខេមរភូមិន្ទនាយឧត្តមសេនីយ៍មាសសុភាបានថ្លែងថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់ត្រូវចេះសាមគ្គីគ្នាដើម្បីជួយការពារគីមរតករបស់ដូនតាយើងដែលបានបន្សល់ទុកប្រាសាទព្រះវិហារឲ្យស្ថិតនៅគង់វង្សជារៀងរហូតមកនាយឧត្តមសេនីយ៍ក៏បានកោតសរសើរដល់កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទជាពិសេសកម្លាំងយោធាការពារព្រំដែនទឹះជួរមុខប្រាសាទព្រះវិហារមានលោកឧត្តមសេនីយ៍ឯកស្រីដឹកមានវិជាការកងពលធំមន្ត្រាគមលេខ3ទឹះទី1ប្រាសាទព្រះវិហារនាយទាហានមានទាហានរងនិងពលទាហានទាំងអស់ដែលបានបូជាសាច់ស្រស់ឈាមស្រស់នៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃដើម្បីការពារបុព្វហេតុជាតិមាតុភូមិនិងប្រជាពលរដ្ឋរបស់យើងនាយឧត្តមសេនីយ៍ក៏បានក្រើនរំលឹកដល់កងទ័ពទឹះជួរមុខទាំងអស់ថ្វីបើសភាពការនៅតាមខ្សែបន្ទាត់ព្រំដែនមានភាពល្អប្រសើរតែក៏មិនត្រូវធ្វើប្រហែសនោះដែរសូមជម្រាបថាប្រាសាទព្រះវិហារត្រូវបានគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដាក់បញ្ចូលជាសម្បត្តិមនុស្សជាតិពិភពលោកក្នុងសម័យប្រជុំលើកទី32នៅទីក្រុងកេប៊ិចប្រទេសកាណាដានាថ្ងៃទី7ខែកក្កដាឆ្នាំ2008